បាទនេះលោកគ្រូពៀនវាសនាគាត់កំពុងរៀនតតែភ្លើងបាទមានរៀនទេអូគាត់បរៀនបាទគាត់បរៀនដល់កូនសិស្សកំពុងតខ្សែភ្លើងពាក់ព័ន្ធអគ្គិសនីបាទបាទនេះអញ្ចឹងនេះនៅក្នុងនេះមានឈ្មោះច្រើនខ្ញុំអានលម្អិតឲ្យបន្តិចចុះនេះគេហៅ disjunctor ភ្លើងចូលបាទនេះខ្សែភ្លើងចូលមកបាទចូលមកហើយនេះបណ្ដាញចូលហើយអត់ទៀតដោតទេចាំប្រៃរាប់ប្រាប់សិនអស់សិនគុំទៀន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 ដោតរៃរាប់អស់សិនបាទភ្លើងចូលមកនេះបណ្ដាញភ្លើងចូលនេះព្រួញមកវាមានអានេះកងតាក់បណ្ដឹងរោជាសំលេងបាទនេះពុកសំលេងភ្លើងទៅអំពូលម៉ែនបាទនេះទៀតមកទៀតនេះចូលភ្លើងចូលមកចូលឌីសងកងតើភ្លើងនេះកងតើភ្លើងបាទកងតើភ្លើងបាទកងតើភ្លើងស្ទប់នៅក្នុងផ្ទះហើយនេះកងតាក់ចល័តអានេះព្រីចល័តបាទព្រីចល័តយើងតមកចេញពីនឹងទាំងអស់ហើយនេះភ្លើងមកទៀតចូលផ្ទះបាទបាទនេះបាទបណ្ដាញចែកចាយណាឌីសងតើភ្លើងចូលផ្ទះនេះកាលណាយើងបិទអានេះគឺបើកអានេះភ្លឺបើបិទផ្ដាច់បាទផ្ដាច់ព្រោះព្រួយគេនេះកងតាក់សម្រាប់យើងបើកអំពូលអំពូលនេះកំពុងតនេះអំពូលមានច្រើនបាទកំពុងតអំពូលអំពូលអីគេលោកគ្រូអំពូលធម្មតាអំពូលភ្លើងយើងធម្មតានេះអំពូលអំពូលរត់តែពឿខុសៗគ្នាបាទបងប្អូនបាទហើយជួយសៀជួយមើលជួយសៀបន្តផងដើម្បីឲ្យបានយូរបានច្រើនបាទចែករំលែកនៃការចែកចាយនៃបទពិសោធន៍នៃបណ្ដាញអគ្គិសនីប្រើប្រាស់នៅតាមផ្ទះបាទដោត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 បាទឥឡូវខ្ញុំបើកភ្លើង disjunctor ភ្លើងចូលមកជួយមើលភ្លើងរត់មកបាទភ្លើងរត់អត់ទាន់នេះទេដឹងថាភ្លើងមានហើយមានហើយនៅតាមនេះមានទាំងអស់ចូលមកនេះហើយយើងបើក disjunctor មួយទៀតនៅផ្ទះ disjunctor នេះគឺ disjunctor ការពារពេលដែលភ្លើងអគ្គិសនីនៅផ្ទះយើងនេះវាឆក់ឬក៏វាដាច់អីត្រង់ណាវាលោតពលិយកុំឲ្យគ្រោះថ្នាក់ផ្សេងផ្សេងទូសេបាទអញ្ចឹងខ្ញុំបើកហើយបាទនេះអំពូលបាទអំពូលភ្លើងកាលណាយើងបើកមកភ្លឺបាទនេះភ្លឺបាទភ្លឺបាទបើកមកភ្លឺបាទនេះភ្លឺនេះបាទព្រីនេះព្រីបាទកូន3បាទនេះព្រីចល័តបាទនេះកងតាក់ចល័តបាទបាទនេះគឺបើកមកទៀតអូពុទ្ធោពុទ្ធោនេះអានេះมันបានទេចុចមកដឹងតែលឺដល់ណេះបាទសុទ្ធតែពិសេសភាសាទាំងអស់បាទអាចារ្យដែលថ្នាក់ទី6បាទនៃសាលាបឋមសិក្សាមុខនេះបាទមិនធម្មតាទេលោកគ្រូគាត់ឆ្នៃប្រឌិតនេះគាត់ខំតស៊ូយ៉ាងស្វិតស្វាញបាទឲ្យសិស្សស្គាល់បាទចែករំលែកដល់សិស្សបាទនេះបាទមិនមិនមើលលោកគ្រូសួរតិចខ្លួនឯងបានជួយធ្វើលោកគ្រូអីទេរៀបចំជួយយកសម្ភារៈមកដែរអត់ទេជួយកាន់ជួយនេះជួយកាន់ដែរជួយកាន់កើតដែរជួយកាន់គឺធ្វើដែរមែនទេអឺឯនៅផ្ទះខ្លួនឯងមានទេនៅផ្ទះខ្លួនឯងមានទេអាបែបនេះគេនេះអាចេះចេះចេះមានទេមានអានឹងគេហៅអីគេអានេះហៅកំតាកំតាចុះអានេះឌីសង់ទ័រចុះអានេះឌីអានឹង
อันนี้ดิซองเตอร์จ้านี้นั่งซองเตอร์ซองเตอร์บาดบาดจังนอเตียมีกระดังอ๋อกระดังด้วยอันนี้มีเตยอ๋อมีเตยบาดฮัลโหลเน้นจ้าเตียนเอาเอ๋บาดมีเสียมโรบาดนี่สัตว์สังก็ได้เรียนหัดที่ประมาณมวยคอมวยบ้านโอ้สำนักนะบ้านเรียนเจี๋ยบัตรสอดบ้านขอบคุณจานสำหรับกาเมอร์หรือกาเซียกาคอมเมนต์บ้าน